Who would have thought, right? I can't wrap my head around. Never in my wildest dreams. 6ប្រយោគអង់គ្លេសដែលយើងអាចប្រើដើម្បីមានន័យថាមិននឹកស្មានថាយើងនឹងមានថ្ងៃនេះឬក៏យើងមិនជឿថាយើងបានមកដល់កន្លែងនេះយើងមកដល់សប្តាហ៍ថ្ងៃឬបានមកដល់បានទទួលភាពជោគជ័យដែលយើងអាចបានទទួល If you had told me this a few years ago, I would have never believed it. មានន័យថាបើសិនជាអ្នកឯងបានប្រាប់រឿងនេះមកកាន់ខ្ញុំពី3ឆ្នាំមុនខ្ញុំនឹងមិនជឿអ្នកឯងឡើយ I'm honestly in awe of how far I've come. មានន័យថាខ្ញុំពិតជាមានអារម្មណ៍រំភើបឬក៏ភ្ញាក់ផ្អើលឬក៏មិននឹកស្មានដែលអឺនៅអ្វីដែលខ្ញុំបានសម្រេចបានឬក៏មិននឹកស្មានថាយើងនឹងមានពេលនេះ Never in my wildest dreams did I imagine being here. មានន័យថាភាពជោគជ័យឬក៏ការដែលយើងមកដល់កន្លែងដែលយើងមកដល់សប្តាហ៍ថ្ងៃហ្នឹងវាយើងមិនហ៊ានសំបីយើងមិនបានហ៊ានសំបីតែសម័យថាយើងនឹងមកដល់ទីនេះ I still can't wrap my head around how this happened. មានន័យថាយើងនៅតែឆ្ងល់ឬក៏នៅមិននឹកស្មានថារឿងហ្នឹងកើតឡើងដោយរបៀបហ្នឹងអអាចកើតឡើងរួចដោយរបៀបហ្នឹងយើងនឹងនៅតែអត់ជឿរឿងហ្នឹង Who would have thought I'd end up here? មានន័យថាគ្មាននរណាគេដែលអាចនឹងគិតឬក៏យើងសំបីតែយើងមិនគិតរឿងហ្នឹងផងថាគ្មានណាគេដែលនឹងគិតថាយើងនឹងមកដល់អាចនឹងមកដល់កន្លែងដែលយើងមកដល់សប្តាហ៍ថ្ងៃនេះទេ I didn't see it coming, but I sure fought for it. មានន័យថាយើងមិនបានគិតរំពឹងឬក៏ដឹងថារឿងនោះនឹងកើតឡើងនោះទេប៉ុន្តែយើងបានខិតខំប្រឹងចំពោះរឿងហ្នឹង។